មក unboxing អីវ៉ាន់ថ្មីមួយខ្ញុំអ្នកទាំងអស់គ្នាខ្ញុំទិញប៉ុណ្ណឹងតាអស់តា14ដុល្លារចុចប៉ុន្មានសេនទេដោយសារអីវ៉ាន់ក្នុងមួយមុខតាមរាមរាតិចតួចទេហើយឈុត make up គេហ្នឹងខ្ញុំទិញ30000ខ្មែរយើងឯងអ្នកទាំងអស់គ្នា7ដុល្លារចុច5សេនបីរំទៅតម្លៃវាសមរម្យធូរថ្លៃហ្មងអីវ៉ាន់អស់ហ្នឹងហើយយល់ទៅគឺថាយើងទិញបែប share លុយ share លុយអញ្ចឹងណាបែបអស់លុយតិចតិចមុនយើងបាន unboxing យើងត្រូវទៅយកអីវ៉ាន់ពីវិរៈបន្ឋានមកសិនដោយសារខ្ញុំនៅខាងពងស្ពឺខ្ញុំទៅយកវិរៈបន្ឋានផ្សារគ្រោះអ្នកនរគ្នាហើយបានអីវ៉ាន់ដល់ដៃហើយយើងជិះម៉ូតូត្រឡប់ទៅផ្ទះវិញហើយ unboxing វាហែកវាមកអូហូយឡើងរំភើបហ្មងចាំឡើងមួយថ្ងៃជាងមួយថ្ងៃកន្លះអ្នកនរគ្នាចាំឲ្យហែកមើលហែកមើលអីវ៉ាន់គេមិនខូចខាតអីទេក្នុងហ្នឹងគេសេប្រាប់ទៀតបើសិនជាអីវ៉ាន់ខូចខាតអីយើង chat ប្រាប់ម្ចាស់ page គេគេមានវិធីដំណោះស្រាយជូនយើងអីចឹងគេរុំលមូអាប៉ោងប៉ោងនេះកុំឲ្យខូចអីវ៉ាន់យើងកុំឲ្យវាបាក់បែកអីចឹងណាទាំងអស់គ្នាខ្ញុំទិញមួយឈុតហ្នឹងហើយវាមានជក់ម្សៅតំណប់ពណ៌ត្នោតលាបម្សៅតំណប់លើស្បែកមុខអ្នកនរគ្នាហ្នឹងខ្ញុំទិញក្រៅណាអត់មានឈុតមួយគេទេហើយនឹងម្សៅតំណប់គេខ្ញុំយកកូដ B អ្នកនរគ្នាខ្ញុំយកឈុតជក់ពណ៌ខៀវ12ដើមពណ៌មាសមួយទៀតអ្នកនរគ្នាខ្ញុំទិញក្រៅ3មុខអាជក់ម្សៅតំណប់នោះមួយហើយនឹងអាជក់12ដើមនេះមួយអ្នកទាំងអស់គ្នាហើយនឹងម្សៅតំណប់យើងហ្នឹងខ្ញុំយកលេខកូដ B ហើយអាជក់នេះគឺល្អអ្នកនរគ្នាគេមានអាអាហ្នឹងគេហៅស្បៃស្បៃគេកុំឲ្យវាខូចអាចុងជក់យើងអ្នកនរគ្នាយើងទុកអត់ប្រយ័ត្នអីយើងទុកក្នុងកាបូបអីក៏វាសុវត្ថិភាពដែរវាអត់រិចឬក៏បែកឲ្យចុងជក់យើងឡើងលើអញ្ចឹងណាអ្នកគ្នាបើកមើលឈុត make up យើងម្ដងអ្នកគ្នាខ្ញុំដំបូងខ្ញុំបើកមើលប្រអប់ color ភ្នែកយើងសិន color ត្បូងភ្នែកក្រោមខាងក្រោមខាងលើហើយ color ថ្ពណ៌យើងគឺមានកញ្ចក់តូចមួយទៀតអ្នកគ្នានេះខ្ញុំ color គេមានច្រើនពណ៌អ្នកគ្នាមួយជូរ5ពណ៌រាប់10 20 30ពណ៌ដែរអ្នកគ្នាច្រើនដែរហ្នឹងណាចូលមកបើកមើលក្រែមគេម្ដងអ្នកគ្នាក្រែមគេខ្ជូរណាក្រែមហ្នឹងក្រែមគេឡើងខ្ជិះខ្ជូរតែម្ដងក្រែមហ្នឹងមកប្រភេទក្រែមក្តៅក្នុងណាពេលក្រែមស្ងួតអ្នកគ្នាលាបទៅមាត់យើងស្ងួតជាប់លើបបោមាត់យើងបានល្អហើយយូរចឹងអ្នកទាំងអស់គ្នាហើយតមកទៀត unboxing ក្រែមហើយចូលមកបើក spray បាញ់មុខយើងម្ដង spray បាញ់មុខនឹងបាញ់ដើម្បីកុំឲ្យជាប់ make up យើងបានយូរអ្នកគ្នានិយាយតឡាន់ពេញហ្នឹងឲ្យខ្ញុំអើយហើយក្រែមយើងនឹងមានបាន4ដើមហើយនេះ spray បាញ់មុខគេ make up ឲ្យជាប់លើស្បែកមុខហើយតមកទៀតមើលប្រាប់គូនចាំយើងណាចាំមានសម្រាប់គូនចាំខាងមានសម្រាប់ចាំខាងហើយប្រាប់គូនចាំឈុតតែ30000អ្នកនរគ្នាទិញទៅចំណេញខ្លាំងខ្លាំងចំណេញមកហឹងមកមិនចំណេញធម្មតាអ្នកនរគ្នាយើងមកហើយ page គាត់អ្នកនរគ្នាខ្ញុំដាក់ខាងលើវីដេអូខ្ញុំ share តិចឈ្មោះជាប់ page គាត់នៅខាងលើអញ្ចឹងណាអានេះសម្រាប់ដាក់គូតម្រងភ្នែកយើងដាក់ក្រោមភ្នែកយើងកុំឲ្យឃើញស្លឹកកុំឲ្យឃើញអីចឹងអ្នកនរគ្នាវាមានពីរពណ៌ពណ៌សហើយនិងពណ៌កាម៉ៅពុកបងប្អូនអ្នកគ្នាអាចយកទៅគូជាតម្រងមុខក៏បានដែរហើយតមកទៀតមានម្សៅតំណប់គេមានអីហ្នឹងទៅមានសម្រាប់អឺពុតហូមភ្នែកយើងក៏មានដែរពុកម៉ែបងប្អូនអរគ្នាហើយនឹងមាន color ថ្ពណ៌អានេះ color ថ្ពណ៌ឡើង pink pink ហ្មងហើយមានព្រាជក់ទូចមួយអានេះសម្រាប់គូលើទៅមុខមុខក៏បានអីក៏បានដែរអាហ្នឹងគេដាក់ឲ្យពីហើយនេះម្សៅអឺអាហ្នឹងហៅម្សៅម្សៅទឹកគេអ្នកនរគ្នាម្សៅស្ករទេហើយនេះអឺម៉ាស៊ីនអ៊ុតសក់គេម៉ាស៊ីនអ៊ុតសក់គេនឹងប្រើការបានអ្នកទាំងអស់គ្នាយកមកតែហើយហើយប្រើការបានអ៊ុតសក់ហើយទៀតតែគាត់ថាអត់សូវចេះអ៊ុតចឹងណាតែប៉ុណ្្នឹងឯងទេហើយដូចសម្រាប់ម៉ាស៊ីនអ៊ុតសក់គេនឹងដូចវែងអ្នកនរគ្នាអត់ខ្លីទេដូចវែងហើយនេះគឺជាឈុតដែលយើងទិញបានអ្នកនរគ្នាគឺបានច្រើនគួរសមដែរអស់តា10រៀលជាងទេ បានគួរសមពេញចិត្តហើយវីដេអូយើងក៏មិនប៉ុណ្្នឹងទេbye bye ជួបគ្នាវីដេអូក្រោយថ្មីទៀតចា។